សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមចែករំលែកនៅរបៀបនៅក្នុងការដែលយើង mixing audio ដែលប្រើ plug-in នៅក្នុងកម្មវិធី Pro Tools ផងដែរអញ្ចឹងជាចំណុចដំបូងនេះគឺខ្ញុំចង់ឲ្យបងប្អូនបានស្ដាប់នៅបទដែលខ្ញុំនឹងយកមកធ្វើជាគំរូនៅក្នុងការដែល mixing នេះហើយនៅក្នុងបទនេះគឺវាមានរយៈពេលរឿងវែងបន្តិចប៉ុន្តែខ្ញុំឲ្យបងប្អូនស្ដាប់ត្រឹមតែចំណុចណាមួយដើម្បីយើងបានយល់អំពីចរិតនៃបទនេះថាតើវាជាចរិតចង្វាក់របៀបយ៉ាងម៉េចមានន័យថាទៅលើសន្តាននៃសំឡេងដែលយើងគួរតែចាប់អារម្មណ៍ហើយដើម្បីងាយស្រួលនៅក្នុងការដែលយើងសេរី volume ណាដែលជាអត្ថភាពនៅក្នុងចរិតបទទាំងមូលនោះផងដែរមានគូព្រៀបបុកបដោនៅក្រៅវាចំកោដៅខ្វាយពូជអ្នកខ្លាំងតតាំងសត្រូវគេឈ្មោះសន្ធើនៅលើលោកកាក្បាច់គុណដំបងមានវាប្របីការពារទាំងដីមរតកដូនតាយុទ្ធធំហំបតាបំបែកសិលាមហាគុណមុនកែវភ្លេងមុនខ្លាប្រហាសត្រូវកុំដូបបងស្រូវស្រងាយអញ្ចឹងនៅក្នុងចរិតបទនេះគឺវាសន្តានបែប rock ដូច្នេះមានបងប្អូនខ្លះគាត់អាចដឹងហើយថាតើចរិត rock សំឡេងណាដែលជាចំណុចសំខាន់ snore នៅក្នុងចង្វាក់ rock នេះផងដែរជាចំណុចចាប់ផ្ដើមដំបូងនៅក្នុងការដែល mixing គឺមានបងប្អូនខ្លះគាត់តែងតែសួរថាតើយើងគួរតែចាប់ផ្ដើម mix ចាប់ពីសំឡេងណាទៅមុនខ្ញុំលើកទឹកចិត្តបងប្អូនមួយមានន័យថានៅពេលណាដែលយើងចាប់ផ្ដើម mixing យើងអាចចាប់អារម្មណ៍ទៅលើតើសំឡេងនៅក្នុងចរិតបទទាំងមូលហ្នឹងមួយណាដែលជាសំឡេងសំខាន់ហើយមួយណាជាសំឡេងបន្ទាប់បន្សំបើជាទស្សនៈរបស់ខ្ញុំគឺខ្ញុំឲ្យសំឡេង score ទាំងមូលបើមាន kick មាន snare មានអ្វីផ្សេងៗហ្នឹងគឺខ្ញុំឲ្យសំឡេង score ទាំងមូលហ្នឹងគឺជាចំណុចមូលដ្ឋាននៃបទទាំងមូលនៅពេលណាដែលសំឡេង kick សំឡេង snare ឬក៏សំឡេង score ទាំងមូលហ្នឹងមានលំនឹងរួចរាល់ហើយដូច្នេះគឺឧបករណ៍ដទៃទៀតគឺអាចនឹងងាយស្រួលយើងលេង volume ឲ្យវាល្អប្រសើរទៅតាមដូច score ផងដែរអញ្ចឹងចំណុចដែលខ្ញុំចង់និយាយនេះគឺមានន័យថាផ្ដោតសំខាន់គឺទៅលើចរិត balance របស់ score ទាំងមូលតែម្ដងចំណុចបន្ទាប់នៅក្នុងការដែលយើង mixing score នេះគឺខ្ញុំសូមលើកយកនៅប្រធានបទមួយដែលនិយាយអំពាក្យថា gain stage អញ្ចឹងសួរថាតើ gain stage ហ្នឹងមានន័យថាយ៉ាងម៉េចនៅក្នុងអត្ថន័យ gain stage នេះគឺចង់សំដៅទៅលើការដែលយើងកំណត់យកសំឡេងមួយជាគោលឬក៏ជាសំឡេងមួយដែលជាកម្លាំង snore នៅក្នុងបទហ្នឹងឧទាហរណ៍ថាគឺខ្ញុំយកសំឡេង kick គឺជាកម្លាំងគោលនៅក្នុងបទទាំងមូលហ្នឹងឧទាហរណ៍បាទអញ្ចឹងប្រសិនបើសំឡេង kick នេះយើងយកវាជាកម្លាំងគោលជាកម្លាំង foundation នៅក្នុងបទទាំងមូលហើយដូច្នេះគឺយើងយកសំឡេងដទៃទៀតយកមកបន្តបន្សំឲ្យប្រហាក់ប្រហែលគ្នានៅក្នុងនោះផងដែរអញ្ចឹងចំណុច gain stage នេះគឺជាចំណុចមួយសំខាន់មែនទែននៅពេលណាដែលបងប្អូនសន្មតថាសំឡេងណាដែលមួយដែលបងប្អូនចង់យកមកធ្វើជាសំឡេង gain stage របស់បងប្អូនហ្នឹងចឹងបងប្អូនអាចជ្រើសរើសដល់ខ្លួនឯងបើសម្រាប់ខ្ញុំគឺខ្ញុំយកជ្រើសរើសយកសំឡេង kick នេះមួយជាគោលហើយអ្វីដែលសំខាន់ជាងគេនោះគឺខ្ញុំព្យាយាមឲ្យសំឡេង kick របស់ខ្ញុំនេះធ្វើយ៉ាងណា volume ចេញជារួមនៅក្នុង master fader ចុងក្រោយនេះដែលខ្ញុំទាញយកចេញមកជារបៀបនេះធ្វើយ៉ាងម៉េចគឺខ្ញុំរក្សាឲ្យនៅត្រឹមតែចំណុចដក10នេះតែប៉ុណ្ណោះអញ្ចឹងនេះគឺជា digital meter នៅក្នុងកម្មវិធី Pro Tools ដែលឲ្យបងប្អូនបានងាយស្រួលចំណាំអំពីធ្វើយ៉ាងម៉េចកុំឲ្យលើសពីចំណុច0បើយើងចូលដល់ចំណុច0អញ្ចឹងវាអាចនឹងភ្លើងក្រហមអញ្ចឹងជាចំណុច gain stage របស់ខ្ញុំគឺធ្វើយ៉ាងណាឲ្យសម្លេង kick ទាំងមូលដែលខ្ញុំប្រើហ្នឹងគឺត្រឹមតែចំណុចដក10តែប៉ុណ្ណោះ
ចឹងយើងអាចប្រើវិធីច្រើនទី1គឺបងប្អូនអាចថយជា volume ឬក៏បងប្អូនអាចដាក់ជា volume ជាចំណុច0ជាគោលកណ្ដាលនឹងហើយប៉ុន្តែបងប្អូនយក plug in ឬក៏បងប្អូនយក gain ណាមួយរបស់ plug in នឹងយកមកសេរី volume ឲ្យស្មើចំណុចដែលបងប្អូនកំណត់អញ្ចឹងនៅក្នុងនេះគឺខ្ញុំយកនៅ plug in មួយដែលឲ្យឈ្មោះថាជា plug in trim គឺសម្រាប់ឲ្យយើងប្រើទៅលើ volume អញ្ចឹងនៅក្នុង plug in trim នេះជា plug in របស់ Pro Tool ឬក៏បងប្អូនអាចប្រើ plug in ណាផ្សេងទៀតគ្រាន់តែយើងឲ្យកម្លាំងនៃត្រាក់ហ្នឹងធ្វើយ៉ាងម៉េចក៏ឲ្យវាលើសពីចំណុច10អញ្ចឹងបងប្អូនដឹងហើយគឺសំឡេងនេះគឺវាខ្លាំងមែនតើដូច្នេះគឺធ្វើយ៉ាងណាឲ្យវាចេញមកក្នុង master fader របស់យើងនឹងកុំឲ្យវាលើសពីចំណុចដែលបងប្អូនកំណត់ថា10ហ្នឹងឬក៏ចំណុចប៉ុណ្ណាដែលបងប្អូនសន្មត់ដោយខ្លួនឯងអញ្ចឹងបើសម្រាប់ខ្ញុំគឺខ្ញុំធ្វើយ៉ាងនេះកុំឲ្យតែសំឡេងនៅក្នុងត្រាក់នេះគឺវាលើសពីចំណុច10ដែលខ្ញុំកំណត់ចេញមក master fader room ដោយសារថានៅក្នុងសំឡេងនេះគឺយើងមាន2ត្រាក់បាទសំឡេងទី1គឺរបៀបនេះបាទហើយសំឡេងទី2គឺរបៀបនេះអូខេអញ្ចឹងមិនថាទោះបីជាយើងមាន2ឬក៏3ឬក៏ប្រមាណសំឡេងទេធ្វើយ៉ាងណាគឺបងប្អូនឲ្យតែនៅរក្សាចំណុច gain stage របស់យើងនឹងគឺនៅតែជាគោលដដែលដូច្នេះគឺខ្ញុំនឹងរុញនៅសំឡេងមួយទៀតឲ្យមកបន្តបន្សំគ្នាប៉ុន្តែនៅតែរក្សាចំណុចដក10នឹងដដែលរំលឹកប្រវត្តិអូខេអញ្ចឹងនៅក្នុងចំណុចនេះគឺបងប្អូនព្យាយាមសេរីឲ្យ volume ទាំងពីរត្រាក់នេះរួមបោះចូលមកក្នុងត្រាក់អុកតែមួយនេះធ្វើយ៉ាងម៉េចមិនថាយើងឡើងឬមិនថាយើងចុះទេឲ្យនៅតែរក្សា balance សំឡេងនៅត្រឹមតែដក10នឹងដដែលអញ្ចឹងនេះគឺជាចំណុច gain stage របស់ខ្ញុំដែលខ្ញុំយកវាជាមូលដ្ឋាននៃកម្លាំងសំឡេងគោលនៅក្នុងបទចម្រៀងទាំងមូលនោះតែម្ដងចំណុចបន្តមកទៀតនេះគឺពេលដែលយើង mixing សំឡេង kick gain stage ដែលយើងប្រើរួចហើយដូច្នេះគឺខ្ញុំកំណត់យកត្រឹមដក10នេះជាគោលអញ្ចឹងគឺចំណុចបន្ទាប់នេះគឺខ្ញុំនឹងនិយាយទៅលើសភនភាពនៃការដែលយើង mix ឲ្យសំឡេង score ហ្នឹងវារៀងមាន power មានសំឡេង low បាសហ្នឹងឲ្យវាធំជាងបន្តិចអញ្ចឹងរបៀបនៅក្នុងការដែលយើងធ្វើសំឡេង kick ឲ្យវាមានធំសំឡេង low នឹងឲ្យរៀងខ្លាំងហ្នឹងគឺយើងមានរបៀបច្រើនវិធីប៉ុន្តែនៅក្នុងវិធីដែលខ្ញុំនឹងបង្ហាញនេះគឺជារបៀបមួយដែលយើងមិនចាំបាច់ប្រើ plug in ច្រើនហើយងាយស្រួលសម្រាប់បងប្អូនយកទៅអនុវត្តឲ្យខ្លួនឯងអញ្ចឹងចំណុចសំខាន់ជាងគេនៅក្នុងនេះគឺខ្ញុំduplicate គឺយើងមានថាយើង copy ហើយយើង paste យើងបង្កើតបានជាត្រាក់ថ្មីមួយនៃសំឡេងណាដែលយើងចង់ធ្វើវាទៅជា2សំឡេងក៏ប៉ុន្តែបងប្អូនធ្វើយកសំឡេងមួយជាគោលហើយសំឡេងមួយទៀតគឺគ្រាន់តែជាសំឡេងបន្តបន្សំតែប៉ុណ្ណោះអញ្ចឹងគឺខ្ញុំសូម duplicate នៅត្រាក់នេះមួយអញ្ចឹងនៅក្នុងកន្លែងនេះគេនឹងសួរបងប្អូនតាក់ទងជាមួយនឹងការដែលយើង duplicate ចេញមកមានសំឡេងអ្វីផ្សេងៗនៅក្នុងហ្នឹងឧទាហរណ៍អញ្ចឹងបើសិនបងប្អូន select យកទាំងអស់នោះយើងនឹង duplicate បានត្រាក់មួយថ្មីហើយនៅក្នុងត្រាក់ហ្នឹងគឺវានឹងមានសំឡេងផ្សេងដូចគ្នាអញ្ចឹងណាគឺដូចត្រាក់ដែលបងប្អូនដូចនិយាយចំតែដូចយើងបង្កើតត្រាក់មួយថ្មីដូចគ្នាបាទអញ្ចឹងចំណុចនេះគឺបងប្អូនអាចចំណាំពាក្យថាគឺ
គឺខ្ញុំនឹងយកវាឲ្យទៅធ្វើជា kick sub EQ បាទអញ្ចឹងគឺខ្ញុំនឹងធ្វើឲ្យសំឡេងមួយថ្មីនេះឲ្យទៅជាចំណុចគេហៅថាបន្ថែមឲ្យកម្លាំងនៃ kick ទី1ដែលខ្ញុំ duplicate ហ្នឹងឲ្យវាមាន power ហើយមានកម្លាំងជាងនេះអញ្ចឹងគឺខ្ញុំដោះ plugin នេះចេញគឺខ្ញុំអត់ប្រើ plugin អ្វីទាំងអស់ដូច្នេះគឺខ្ញុំប្រើតែចំណុចមួយតែប៉ុណ្ណោះអញ្ចឹងចំណុចងាយស្រួលដែលខ្ញុំចង់និយាយនេះគឺគ្រាន់តែបងប្អូនប្រើទៅលើលក្ខណៈ EQ ក៏ប៉ុន្តែយើងអត់ប្រើ EQ ច្រើនទេគឺយើងគ្រាន់តែប្រើទៅលើពាក្យថា low pass low pass នេះគឺចង់សំដៅទៅលើការដែលយើងកាត់ high ចោលគឺយើងប្រើតែសំឡេង low សំឡេង bass ជាគោលតែប៉ុណ្ណោះអញ្ចឹងចាប់ពី frequency ណាដែលយើងស្ដាប់ជាក់ស្ដែងទៅតើវាចេញចរិតបន្ថែម power ឲ្យទៅ kick ដែលយើងចង់ប្រើហ្នឹងតើក្នុងចន្លោះ frequency ប្រមាណឧទាហរណ៍អញ្ចឹងមានន័យថាអ្វីដែលជាចំណុចដែលបងប្អូនអាចចាប់អារម្មណ៍បាននៅពេលណាដែលយើងប្រើ low pass នេះគឺមានន័យថាគឺយើងកាត់នៅសំឡេង high ចោលបាទដូច្នេះយើងអត់ប្រើសំឡេង high ទេគឺយើងប្រើតែសំឡេង bass សុទ្ធតែម្ដងអញ្ចឹងដល់ពេលដែលយើងស្ដាប់នៅក្នុងចរិតសំឡេង low pass ហើយអញ្ចឹងវាធ្វើឲ្យចរិតសំឡេងរបស់យើងហ្នឹងគឺវាមាន low ខ្លាំងមែនទែនអញ្ចឹងយើងគ្រាន់តែប្រើវាបន្តបន្សំជាមួយនឹងសំឡេង kick បន្ថែមឧទាហរណ៍បិទចោលអញ្ចឹងយើងប្រើវាមកសំរុំជាមួយនឹងចរិតសំឡេងដើមកុំឲ្យវាឡើងខ្លាំងពេកក៏កុំឲ្យវាស្ទើរពេកឧទាហរណ៍ថានេះជាចរិតសំឡេងដែលយើងអត់ប្រើជាមួយនឹង low sub EQ ហើយយើងប្រើជាមួយអូខេអញ្ចឹងនៅពេលដែលបងប្អូនប្រើជាមួយនឹង low sub EQ នេះជាមួយនឹងសំឡេងបូករួមគ្នាអញ្ចឹងយើងឃើញថាវាមានlow end របស់ score ហ្នឹងគឺធំមែនតើអញ្ចឹងវាអាចជាជំនួយសម្រាប់ឲ្យ kick របស់យើងហ្នឹងគឺកាន់តែមាន power ជាងនេះនេះគឺជា technique មួយដែលបងប្អូនអាចយកទៅអនុវត្តបានហើយយើងមិនបាច់ថាតតែចង្វាក់ rock ឬក៏ចង្វាក់ណាផ្សេងទេគឺបងប្អូនអាចយកទៅប្រើបានគ្រប់ចង្វាក់ទាំងអស់អញ្ចឹងបងប្អូនអាចចំណេញបានទាំង track EQ ដែលយើងប្រឹងឡើងខ្លាំងពេកដូច្នេះវាធ្វើឲ្យសំឡេងរបស់យើងវាអាចថានឹងប្រែប្រួលខ្លាំងដូច្នេះនេះគ្រាន់តែជា technique ដែលយើងកាត់យកទៅ high ចោលយើងរក្សាទុកនៅចរិតសំឡេងបែប sub low ខាងក្រោមហ្នឹងចឹងយើងគ្រាន់តែ boost ថែម volume ឡើងដើម្បីវាធ្វើយ៉ាងម៉េចឲ្យសំឡេងវាសមគ្នាជាមួយនឹងសំឡេង kick ដតេហ្នឹងប៉ុន្តែធ្វើយ៉ាងណាក៏ដោយគឺនៅតែរក្សាកម្លាំង gain stage របស់យើងរួមដោយសារតែខ្ញុំបោះសំឡេង kick ទាំង3នេះចូលមកក្នុងតាក់រួមតែមួយនេះអញ្ចឹងគឺខ្ញុំយក volume នេះគឺជា volume រួមចុងក្រោយសម្រាប់សំឡេង kick ទាំងអស់ដូច្នេះគឺខ្ញុំធ្វើយ៉ាងម៉េចរក្សាឲ្យនៅតែជាចំណុច10នេះដដែល អូខេអញ្ចឹងនេះគឺជាចំណុចចាប់ផ្ដើមមួយដ៏ល្អសម្រាប់ឲ្យបងប្អូនយកទៅអនុវត្តតាក់ទងជាមួយនឹងការដែលយើង mixing ដោយ gain stage ទី2គឺការដែលយើង mixing ដោយមាន sub EQ low ជាជំនួយសម្រាប់ kick បាទ
អញ្ចឹងបើសិនជាបងប្អូនចង់ទទួលបាននៅមេរៀនវីដេអូថ្មីតាក់ទងទៅនឹង technique ខ្លីៗអំពីការ mixing ដូច្នេះសូមបងប្អូនបានជួយចុច subscribe និងរូបកណ្ដឹងនៅក្នុង channel YouTube ដើម្បីឲ្យបងប្អូនបានទទួលបាននៅវីដេអូថ្មីៗដែលខ្ញុំនឹងរៀបចំបាទសូមអរគុណ